សួស្តីបងប្អូនថ្ងៃនេះមកមើលចំណុចពិសេសរបស់ពុជគោប្រម៉ាន់បាទដោយសារថាពុជគោប្រម៉ាន់មានចំណុចពិសេសវាគឺមានច្រើនអញ្ចឹងបាទចំណុចពិសេសវាគឺមើលទៅគួរឲ្យទាក់ទាញបាទគួរឲ្យទាក់ទាញភ្នែកអ្នកមើលក៏ដូចជាទាក់ទាញភ្នែកអ្នកចិញ្ចឹមអញ្ចឹងគឺដោយសារថាវាស្អាតបាទស្អាតហើយសាច់វាក៏ណែនអញ្ចឹងណែនកណ្ណាល់បាទណែនកណ្ណាល់បាទមិនថាភេទញីឬក៏ភេទឈ្មោលទេហ្នឹងហើយវាគឺដូចគ្នាអញ្ចឹងដូចគ្នាបាទពូជប្រមាណជា100នេះមើលទៅស្អាតណាស្អាតទាក់ទាញបាទទាក់ទាញមែនទែនមើលទៅបាទនិយាយរឿងតម្លៃវិញមិនក្រោម10,000ដុល្លារទេបងប្អូនមានតែលើស10,000ដល់100,000ដុល្លារអញ្ចឹងបាទបងប្អូនណាដែលប្រកាត់ពូជបានហើយគឺល្អមែនទែនអនាគតទៅមុខចឹងបាទគឺល្អស្រឡាញ់ណាបាទស្រឡាញ់ណាគឺគោប្រមាណនេះបាទស្រឡាញ់មែនទែនបាទដោយសារតែវារូបមានរូបរាងក៏វាស្អាតបាទសាច់វាក៏បានហើយវាក៏តម្លៃវាខ្ពស់ចឹងបងប្អូនណាមានមេពូជអី5 6ក្បាលអីទុកក្រលអើដល់ហើយគឺឃើញលុយហើយបងឃើញលុយហើយចឹងហ្នឹងដោយសារតែប្រទេសនេះជិតខាងគេធ្វើបានហើយបាទគេធ្វើបានច្រើនចឹងបាទវីដេអូនេះមានតែប៉ុណ្្នឹងទេដែលចែកចម្លែកអញ្ចឹងដែរមើលជួយមើលគោប្រមាណដែរល្អល្អនេះអូឃើញរូបរាងនេះដល់ហើយស្អាតមែនទេគោឈ្មោលគោឈ្មោលគោសនេះគោឈ្មោលហ្នឹងហើយបាទអូស្អាតណាស់បងអើយនេះបាទកូនយាបលី